មន្ទីរទេសចរខេត្តពោធិ៍សាត់បានរៀបចំកិច្ចប្រជុំស្តីពីការរៀបចំផែនការកម្មវិធីបញ្ជ្រាបការយល់ដឹងនិងធ្វើអនាម័យសម្អាតបរិស្ថានក្រុងពោធិ៍សាត់ដើម្បីអបអរសាទរទិវាជាតិទីក្រុងស្អាតលើកទី8ឆ្នាំ2020ក្រុមប្រធានបទទីក្រុងស្អាតទីក្រុងដែលមានវិថីម្ហូបអាហារស្អាតក្រុមអធិបតីភាពលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2020ដោយមានការនិមន្តនិងអញ្ជើញចូលរួមពីព្រះមេគុណខេត្តលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកគ្រូអ្នកគ្រូនិងយុវជនស្រឡាញ់សន្តិភាពចំនួនជាង80នាក់នៅសាលប្រជុំសាលាខេត្តយោងតាមលិខិតលេខ001សជណកជវតចុះថ្ងៃប្រហោះ1400ខែបោះឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី23ខែមករាឆ្នាំ2020របស់គណៈកម្មាធិការជាតិវិតម្លៃទីក្រុងស្អាតបន្ទាប់ពីលោកសំខឹមប្រធានមន្ទីរទេសចរខេត្តពោធិ៍សាត់បានជម្រាបជូនអំពីសមាជិកគណៈកម្មការរៀបចំធ្វើអនាម័យសម្អាតបរិស្ថានក្រុងពោធិ៍សាត់ដើម្បីអបអរសាទរទិវាជាតិទីក្រុងស្អាតលើកទី8ឆ្នាំ2020ជូនដល់អង្គពិធីនោះរួចមកលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងអំណរគុណដល់លោកប្រធានមន្ទីរទេសចរខេត្តពោធិ៍សាត់ដែលបានរៀបចំកម្មវិធីកិច្ចប្រជុំពិភាក្សាគ្នានេះឡើងដើម្បីអបអរសាទរទិវាជាតិទីក្រុងស្អាតលើកទី8ឆ្នាំ2020ក្រុមប្រធានបទទីក្រុងស្អាតទីក្រុងដែលមានវិថីម្ហូបអាហារស្អាតលោកបានថ្លែងទៀតថាមកដល់ពេលនេះពិតមែនថាខេត្តពោធិ៍សាត់យើងបានប្រើរូបមន្តថ្មីក្រោមការចងអល់បង្ហាញរបស់ឯកឧត្តមអភិបាលខេត្តយើងបានធ្វើសមរណកម្មកិច្ចការមួយចំនួនទៅតាមអនុក្រឹត្យលេខ113ក្លមនេះគឺយើងបានធ្វើការកែសម្រួលរចនាសម្ព័ន្ធគ្រប់គ្រងសម្រាប់នេះឲ្យទទួលបានជោគជ័យដោយយកសម្រាប់នេះដាក់ក្រោមការគ្រប់គ្រងរបស់ក្រុងការគ្រប់គ្រងសម្រាប់នេះយើងចែកចេញជា4ផ្នែកទី1គឺគ្រប់គ្រងទីលានទី2គ្រប់គ្រងសេវាចុះកិច្ចសន្យាទី3ការគ្រប់គ្រងរថយន្តនិងទី4គឺដោះស្រាយវិវាទនិងតាមដានសភាពការរួមទន្ទឹមនឹងនេះយើងនៅតែមានការខ្វះខាតចន្លោះចំណុចមួយចំនួនដែលបងប្អូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់យើងមិនទាន់បង់តម្លៃសេវាបានទាំងស្រុងនោះទេយើងនឹងក្រុងបន្តដើម្បីឲ្យប្រជាពលរដ្ឋមានការចូលរួមបង់ថ្លៃសេវាឲ្យបានយ៉ាងតិច 90% លោកអភិបាលរងខេត្តបានសំណូមពរដល់លោកអភិបាលរងក្រុងត្រូវស្រង់ទីតាំងកន្លែងណាមានសម្រាមច្រើនដែលរយន្តដឹកសម្រាមចូលទៅមិនដល់ត្រៀមរៀបចំកម្លាំងយុវជនទៅប្រមូលនៅទីនោះឲ្យបានទាន់ពេលវេលាដើម្បីបញ្ជៀសការកកស្ទះសម្រាមពាសវាលពាសកាលធ្វើឲ្យប៉ះពាល់ដល់បរិស្ថានអ្នករស់នៅជុំវិញ។